សូមបងប្អូនចុច Subscribe និងសញ្ញារូបក្តឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗផ្លាច់ផ្លែជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះយើងមកតាមដានជាមួយនឹងខ្ញុំបាទទៀតហើយបាទគ្មានជាប់បងប្អូនឬក៏សាច់ឈាមគ្នាបន្តិចកូនស្រីខេមរៈស្រីមុនមកដោយកូនស្រីខាសគីមបេះដាក់តែម្ដងបាទចង់ដឹងថាយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាមុននេះបន្តិចកម្ពុជាតារាចម្រៀងសំឡេងធ្ងន់លោកខេមរៈស្រីមុនបានបង្ហោះរូបភាពជាមួយនឹងកូនស្រីសំណប់ចិត្តលើបណ្ដាញសង្គមដើម្បីចែកជូនទស្សនិកជនបានទស្សនាប៉ុន្តែអ្វីដែលប្លែកនោះបើតាមការសង្កេតចំពោះទម្រង់មុខកូនស្រីជាទីស្រឡាញ់របស់តារាចម្រៀងរូបនេះពិតជាមានមុខមាត់ដូចទៅនឹងកូនស្រីរបស់អ្នកនាងខាត់សឃីមបេះដាក់តែម្ដងជាក់ស្ដែងមិនថាតែកែវភ្នែកច្រមុះឬពណ៌សម្បុរជាពិសេសគឺស្នាមញញឹមមានលក្ខណៈដូចគ្នាខ្លាំងណាស់ទាំងនេះគឺជារឿងមួយដែលមិននឹកស្មានដល់តទៅសោះព្រោះបើតាមដឹងតារាទាំងពីររូបនេះគ្មានជាប់សាច់ឈាមអ្វីនឹងគ្នានោះទេក្រៅពីមិត្តរួមអាជីពនោះប៉ុន្តែផ្ទុយស្រឡះកូនស្រីអ្នកទាំងពីរបែរជាមានមុខមាត់ហាក់បីដូចជាបងប្អូនបង្កើតទៅវិញបាទចុះប្រិយមិត្តយល់យ៉ាងណាដែរចំពោះរូបភាពកូនរបស់លោកខេមរៈស្រីមុននិងកញ្ញាខាត់សឃីមនេះបាទចំពោះអត្ថបទនេះខ្ញុំបាទក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទក៏បងប្អូនអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2វិញម្ដងបាទចំពោះព័ត៌មានទី2វិញគឺអ្នកណាមិនភ្ញាក់ផ្អើលបាទសុកសុកមីនហ៊ូស្រាប់តែថាចង់រៀបការក្នុងពេលឆាប់ឆាប់កូរ៉េខាងត្បូងកាលពីពេលថ្មីថ្មីនេះលោកមីនហ៊ូនិងលោកតែលមីនសមាជិកក្រុមចម្រៀងសាយនីដ៏ល្បីល្បាញបានចូលរួមក្នុងកម្មវិធីផ្សាយផ្ទាល់របស់ទូរទស្សន៍វិទ្យុមួយដែលនិយាយអំពីផែនការសម្រាប់អនាគតភ្លាមៗនោះនៅពេលដែលមីនហ៊ូត្រូវបានសួរអំពីផែនការជីវិតរបស់លោកនៅពេលដែលលោកឈានចូលទៅដល់វ័យ30ឆ្នាំលោកមីនហ៊ូក៏ស្រាប់តែឆ្លើយតបថាលោកចង់ចាប់ផ្ដើមជីវិតគ្រួសារក្នុងពេលឆាប់ៗខាងមុខដែលចម្លើយនេះបានសាងភាពភ្ញាក់ផ្អើលយ៉ាងខ្លាំងទៅដល់អ្នកគាំទ្ររបស់លោកផងដែរមីនហ៊ូក៏បានបន្តទៀតថានៅក្នុងវ័យ30ឆ្នាំរបស់ខ្ញុំចង់បន្តការជំរុញក្រុមរបស់យើងដូចជាពេលនេះហើយធ្វើសកម្មភាពខ្លះៗដោយខ្លួនឯងហើយខ្ញុំក៏ចង់រៀបការនិងចាប់ផ្ដើមគ្រួសារផងដែរគឺមុនចូលទៅដល់វ័យ40ឆ្នាំបន្ទាប់ពីពិធីករមូនហេជុនបានបន្ថែមថាវាហាក់ដូចជាឆាប់រហ័សពេកសម្រាប់មីនហ៊ូក្នុងការរៀបការនៅអាយុ30ឆ្នាំនេះប៉ុន្តែមីនហ៊ូបានបញ្ជាក់ថាលោកចង់រៀបការនៅក្នុងពេលឆាប់ៗនេះផងដែរគួរបញ្ជាក់ផងដែរថាឆ្នាំនេះមីនហ៊ូមានអាយុ28ឆ្នាំហើយនោះមានន័យថាអាចមិនយូរទៀតទេលោកនឹងបង្កើតគ្រួសារដ៏មានសុភមង្គលមួយដូចដែលលោកប្រាថ្នាចំណែកឯថេមីនវិញបាននិយាយថានៅអាយុ30ឆ្នាំខ្ញុំចង់ធ្វើអ្វីដែលខ្ញុំចង់ធ្វើអ្វីដែលខ្ញុំចង់មានន័យនោះគឺជារឿងផ្សេងទៀតខ្ញុំបានក្លាយជាតារាចម្រៀងពីព្រោះនោះជាក្តីសុបិនរបស់ខ្ញុំប៉ុន្តែរហូតដល់ពេលនេះខ្ញុំបានឆ្លងកាត់ភាពមមាញឹកអស់រយៈពេល10ឆ្នាំមកហើយនៅអាយុ30ឆ្នាំខ្ញុំចង់ធ្វើឲ្យចំណោទចិត្តនិងបទពិសោធន៍របស់ខ្ញុំកាន់តែច្រើនមានកាន់តែច្រើនរឿងរ៉ាវជាច្រើនទៀតដែលខ្ញុំមិនធ្លាប់ធ្វើពីមុនខ្ញុំពិតជាចង់ធ្វើវាហើយនឹងរីករាយក្នុងជីវិតជាមួយនឹងខ្លួនឯងក្នុងវ័យ30ឆ្នាំដែលនឹងមកដល់ក្នុងពេលបន្តិចទៀតនេះផងដែរជាការពិតណាស់ការរៀបការក្នុងវ័យ30ឆ្នាំវាជារយៈពេលដ៏ឆាប់រហ័សសម្រាប់តារាកូរ៉េបុរសដែលល្បីល្បាញដូចជារូបលោកយ៉ាងណាមិញអ្នកគាំទ្ររបស់លោកពិតជាមានក្តីរំភើបជាខ្លាំងជាមួយនឹងការទន្ទឹងរង់ចាំមើលថាតើគូអនាគតកូនក្រមុំដ៏សែនសំណាងរបស់លោកមីនហ៊ូជាអ្នកណាហើយមានមុខមាត់បែបណា
បាទនេះគឺជាអត្ថបទមួយទៀតដែលតកតជាមួយនឹងតារាចម្រៀងកូរ៉េខាងត្បូងគឺមីនហូដែលប្រកាសគាត់ថាគាត់ចង់បានភរិយាក្នុងពេលឆាប់ៗនិងសាងគ្រួសារមួយឲ្យមានសុភមង្គលផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា